សូមគោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីអ្នកជួចជុលផ្ទះក្លាយជាមហាសេដ្ឋីដោយសារកំពុងតែរុះរើផ្ទះជួបនឹងចាតើជួបនឹងអ្វីយើងតាមដានព័ត៌មាននេះទាំងអស់គ្នាបុរសម្នាក់ជាអ្នកដែលជួចជុលផ្ទះនិងរុះរើផ្ទះនៅប្រទេសអង់គ្លេសកំពុងរុះរើផ្ទះចាស់បុរាណស្រាប់តែជួបជញ្ជាំងមួយលាក់ខ្លួននៅក្នុងជញ្ជាំងមួយទៀតសឹងអាចនិយាយបានថាជញ្ជាំងគ្រឿងបុរាណដែលមានតម្លៃខ្ពស់បំផុតនេះជាគ្រឿងអិតការ៉ូដែលមានតម្លៃខ្ពស់បំផុតក្នុងលោកហើយគ្រឿងអិតការ៉ូដែលមានតម្លៃខ្ពស់នេះគឺមានតែ3ប្រទេសប៉ុណ្ណោះដែលឲ្យតម្លៃខ្ពស់ទៅលើវាទី1ប្រទេសយេរម៉ាន2នេធើឡេន3បារាំងសេះហើយគ្រឿងដែលគេប្រទះឃើញនោះគឺជាគ្រឿងរបស់ប្រទេសនេធើឡេតដែលមានតម្លៃរហូតទៅដល់74,000ដុល្លារសហរដ្ឋអាមេរិកហើយគ្រឿងបុរាណដែលគេរកឃើញនោះត្រូវក្លាយជារបស់គេតាមផ្លូវច្បាប់គ្រឿងមួយផែនមួយផែនគឺមានរូបភាពលាយខុសៗគ្នាគ្រប់ប្រភេទស្រស់ស្អាតខ្លាំងណាស់ចាបុរសម្នាក់នេះពិតជាសំណាងមែនទែនដែលរុះរើផ្ទះហើយជួបប្រទះនឹងការ៉ូបុរាណដែលប្រទេស3ចាគឺឲ្យតម្លៃខ្ពស់មែនទែនទៅលើការ៉ូនេះចាគឺជាសម្បត្តិវប្បធម៌បុរាណរបស់គេចាចាហើយចំនួនការ៉ូដែលគាត់បានរកឃើញនេះក៏មានចំនួនច្រើនដែរដូច្នេះហើយគឺអាចលក់ឲ្យរត់គឺបានលុយច្រើនមែនទែនហើយយើងមើលឃើញថារូបការ៉ូនេះពិតជាស្រស់ស្អាតនិងប្លែកៗពីគ្នាទាំងអស់ចាគឺមានម៉ូដផ្សេងៗគ្នាចាហើយការ៉ូនេះបើសិនជាយើងឃើញក៏មិននឹកស្មានថាវាមានតម្លៃខ្ពស់ដល់ថ្នាក់នេះដែរបើសិនជាឃើញអាចយកវាទៅប្រើប្រាស់នៅឯផ្ទះរបស់យើងគឺអាចយកបិទនៅតាមជញ្ជាំងផ្ទះក៏ថាបានដែរព្រោះថាយើងមិនស្គាល់ថាវាជារបស់បុរាណដែលមានតម្លៃខ្ពស់បែបនេះរបស់ប្រទេសគេចាហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះសូមបងប្អូនទាំងអស់គ្នាចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗផ្សាយៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា